អរគុណលើកនេះមិនស្រួលប្រាប់ហ្មងមុនវណ្ណៈអរគុណច្រើនត្រូវហើយចាម្យ៉ាងទៀតយឺត10នាទីសូម20ទោស Bonjour មានតែត្រូវចេញចាប់ដើមតាំងពី10នាទីមុនប៉ុន្តែដោយសារមានបញ្ហាបច្ចេកទេសបន្តិចចាខ្ញុំសុខសប្បាយទេលីឆានចាខ្ញុំសុខសប្បាយទេខ្ញុំត្រឡប់មកផ្ទះដែលទីកន្លែងដែលខ្ញុំស្នាក់នៅវិញហើយមើលតែទេសភាពដឹងហើយចាមកដល់ជុកមីងកាត់ពាក់កណ្ដាលអាត្រៀតមកចំមួយហើយមែនទេមកមួយភ្លឺហើយបានចិត្តមកដល់ចាអរគុណណាស់សូមមេត្តាអភ័យទោសបើសិនជាយឺតយ៉ាវហើយនៅមានបច្ចេកទេសបន្តិចអរគុណហើយពេលវេលាក៏ខើចដែរដោយសារបងប្អូនបន្តិចទៀតនឹងចង់មើលទស្សនាមើលអាស៊ីសេរីស្ដាប់អាស៊ីសេរីផងហើយដោយក៏ប៉ុន្តែប្រធានបទនេះជាប្រធានបទដ៏សំខាន់អរគុណបសុខខោយរិយសីបសុខខោយនៅអាដាលេតជំរាបសួរនៅអាដាលេតម៉ោងប្រហែលហើយម៉ោង9កន្លះឯងមើលទៅចាយប់ចាហើយនៅកន្លែងនេះខ្ញុំនៅជិតអឺរ៉ុបទេវាត្រូវជាម៉ោង1រសៀលទើបតែទទួលទានអាហារអត់ទាន់បានទទួលទានអាហារទេប៉ិនរៀបចំឲ្យកុកឲ្យចៅបានញ៉ាំអីស្របលហើយអញ្ចឹងបានខ្ញុំយឺតបានឌីសតអរគុណកំពុងតែមើលពីប្រទេសកូរ៉េមក9ជប់ហើយបានខ្ញុំបានលាចាក់ពីប្រទេសកូរ៉េតាំងពីម្សិលមិញធ្វើដំណើរតាមពលិយន្តហោះសុខសប្បាយទេកាលីហ្វ័រញ៉ាអូកាលីហ្វ័រញ៉ាមកប្រហែលកាលីហ្វ័រញ៉ាដល់មក4ភ្លឺហ៎ចាគឺឆាប់ភ្ញាក់ឬមួយក៏មិនទាន់គេងកាលីហ្វ័រនេះពួកខាងកាលីហ្វ័រញ៉ាហ្នឹងចាសួស្ដីក្មួយសុគន្ធាអរគុណណាស់នៅឯនេះម៉ោងអូ10:40នាទីយប់ចាអូកាលីហ្វ័រញ៉ាម៉ោង4ភ្លឺមែនហ្នឹងហ៎មិនក៏អត់គេងឬមួយក៏ភ្ញាក់ហើយចាអរគុណសុកតនីខ្ញុំសុខសប្បាយទេថ្ងៃនេះអរគុណណាស់សូមចាំដល់បានប្រហែលជា100ទៅបាន92ខ្ញុំនឹងចាប់ផ្ដើមប៉ុន្តែប្រធានបទនៅថ្ងៃនេះគឺជាប្រធានបទដ៏សំខាន់និយាយអំពីសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិ I am fine with tea very fine អរគុណចាយើងឃើញបន្ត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 នេះយើងឃើញថាចិត្តតែមានសារហើយកំពុងតែពេលនេះនៅប្រទេសកម្ពុជាយើងក៏ដូចជាខ្មែរខ្មែរយើងបងប្អូនយើងទាំងអស់នៅក្រៅប្រទេសកំពុងតែមានកង្វល់ខ្លាំងណាស់នៅពីរឿងប្រទេសជាតិគឺរឿងធំធំរឿងសំខាន់នោះគឺជារឿងការអាចបាត់បង់នៅទីផ្សារប្រទេសនៅសហគមន៍អឺរ៉ុបទាំងមូលខ្ញុំនឹងនិយាយរឿងទីផ្សារសហគមន៍អឺរ៉ុបដែលយើងនឹងអាចបាត់បានយើងប្រហែលជានឹងបាត់ហើយគេចាប់ផ្ដើមចូលនៅក្នុងនីតិវិធីដកការអនុគ្រោះពន្ធនៅប្រទេសសាអឺរ៉ុបហើយប៉ុន្តែថ្ងៃនេះខ្ញុំអត់ទាន់និយាយរឿងនឹងទេចាំថ្ងៃស្អែកថ្ងៃនេះខ្ញុំចង់និយាយអំពីសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិចាជំរាបសួរក្មួយចន្ទធីអរគុណគុណធីអរគុណអូចាថ្ងៃនេះគឺជាថ្ងៃ Valentine's ផងហើយនៃទិវានៃក្តីស្រឡាញ់ផងយឺស្រឡាញ់ក្នុងការគោរព
ស្រឡាញ់ដោយការគោរពជាស្រឡាញ់ឪពុកម្ដាយយើងយើងគោរពឪពុកម្ដាយយើងយើងស្រឡាញ់លោកតាលោកយាយយើងដោយក្តីគោរពយើងស្រឡាញ់បងប្អូនយើងដោយក្តីស្រគោរពទោះបីជាយើងស្រឡាញ់មិត្តភក្តិយើងស្រីឬប្រុសក៏ដោយយើងស្រឡាញ់ដោយក្តីគោរពបំផុតគោរពមានន័យថាយើងអត់បំភៀបំពៀនយើងអត់ប្រើអំពើហិង្សាយើងអត់ប្រើការរំលោភទោះបីជាកាំងពាកសំដីក្តីកាយវិការក្តីអកប្បកិរិយាក្តីគឺយើងបង្ហាញនៅក្តីស្រឡាញ់ដោយការគោរពដោយក្តីការពារបំផុតចាអញ្ចឹងខ្ញុំសូមចាប់ផ្ដើមហើយពី Seattle Washington ចាកុយម៉ោង4បង4ភ្លឺដែរអរគុណចាចន្ទធូនខែមចន្ទធូនជម្រាបសួរអ្នកស្វ័យរៀងអរគុណខ្ញុំសូមចាប់ផ្ដើមហើយតែសារចិត្តដល់ម៉ោងអាស៊ីសេរីផងប្រធានបទថ្ងៃនេះគឺប្រធានបទដែលពាក់ព័ន្ធសេរីភាពនៅក្នុងការបញ្ចេញមតិហេតុអ្វីបានខ្ញុំចង់និយាយអំពីសេរីភាពនៅក្នុងការបញ្ចេញមតិពីព្រោះរឿងនេះវាពាក់ព័ន្ធជាមួយនឹងសេរីភាពទាំងឡាយដើម្បីបញ្ចេញមតិទៅដើម្បីយកទទួលបានព័ត៌មានទទួលបានព័ត៌មានដើម្បីយកគិតពិចារណាគិតពិចារណាដើម្បីធ្វើសេចក្តីសម្រេចសម្រេចសេចក្តីសម្រេចនៅសម្រាប់ប្រទេសសម្រាប់ខ្លួនយើងសម្រាប់គ្រួសារយើងសហគមន៍យើងសង្គមយើងសម្រាប់ប្រទេសជាតិទាំងមូលនៅពេលណាដែលគេរត់ក្តីអ្នកណាក្តីមកបំបត្តិនៅក្តីខ្សិតយើងនៅក្នុងការបញ្ចេញមតិបញ្ចេញមតិតាមសម្ដីតាមយោបល់យើងតាមការពិចារណាយើងការបញ្ចេញមតិនេះតាមរយៈតាមរបៀបចម្រៀងក៏បានសិល្បៈក៏បានសរសេរក៏បានគំនូរក៏បានអ្វីក៏ដោយមកភ្ជាប់បាយណាក៏ដោយដែលយើងប្រើសម្រាប់បញ្ចេញមតិគឺជាសិទ្ធិមនុស្សសិទ្ធិសកលសិទ្ធិចម្បងនៅក្នុងចំណោមសិទ្ធិទាំងឡាយពីព្រោះយើងជាមនុស្សយើងមិនមែនជាសត្វទេចាទោះបីសត្វក៏ដោយពេលឆ្កែព្រោះគឺឆ្កែក៏បញ្ចេញមតិដែរពេលឆ្មាទៅសំលេងអីក៏ជាការបញ្ចេញមតិដូចជាចាបក៏ដោយចាបយើងឮចាបច្រៀងអីគឺជាការបញ្ចេញមតិដែរបញ្ចេញអារម្មណ៍ដូច្នេះការបញ្ចេញមតិបញ្ចេញអារម្មណ៍បញ្ចេញកត់ផ្ដាច់គំនិតទាំងឡាយគឺជាសិទ្ធិដូចខ្ញុំនិយាយអំពីសិទ្ធិមនុស្សជាការសំខាន់ណាស់ពីព្រោះយើងជជែកគ្នាយើងវែកញែកហើយយើងផ្ញើសារទៅវិញទៅមកយើងធ្វើការទំនាក់ទំនងហើយជាពិសេសយើងផ្ញើសារជូនទៅអ្នកដឹកនាំគឺយើងធ្វើដោយការបញ្ចេញមតិចា៎ថ្ងៃនេះខ្ញុំចង់និយាយអំពីការប្រសិទ្ធព្រះតេជគុណចៅអធិការនៅវត្តច្បារអំពៅព្រះតេជគុណហៅសុគុណយើងជាពរដ្ឋដែលជាអ្នកកាន់ព្រះពុទ្ធសាសនាទោះបីមិនកាន់ព្រះពុទ្ធសាសនាក៏ដោយក៏ប៉ុន្តែនៅក្នុងបរិបត្តិនេះនៅពេលណាក៏ដោយដែលមានការគម្រាមកំហែងនៅវិស័យណាក៏ដោយតែថ្ងៃនេះគឺក្នុងវិស័យពុទ្ធសាសនាវិស័យសាសនាគឺយើងឃើញថាការបញ្ពិសិទ្ធព្រះតេជគុណហៅសុគុណដោយសារអីដោយសារព្រះតេជគុណលោកបានបញ្ចេញសន្តិការបញ្ចេញមតិរបស់លោកមែនហើយសន្តិការនោះលោកបានមានសន្តិការទៅលើចំណុចជាង10ដែលលោកយល់ឃើញថាលោកហ៊ុនសខេង
កលាហោមសង្ខេងសម្ដេចកលាហោមសង្ខេងលោកមានគុណសម្បត្តិជាង10ដែលបដិជ្ជគុណបច្ចៅអធិការហោសុគុណលោកយល់ថាមានគុណសម្បត្តិរបស់សម្ដេចកលាហោមសង្ខេងបដិជ្ជគុណចៅអធិការហោសុគុណលោកយល់ឃើញថាចំណុចទាំង10ជាង10របស់លោកសរខេងបដិជគុណហោសុគុណលោកគ្រប់ត្រួតជោគបីយើងគ្រប់ត្រួតក៏ដោយយើងមិនគ្រប់ត្រួតក៏ដោយនៅក្នុងចំណុចទាំងជាង10នេះមិនមែនខ្ញុំគ្រប់ត្រួតទាំងអស់ទេមានចំណុចខ្លះក៏ខ្ញុំមិនសូវគ្រប់ត្រួតដែរក៏ប៉ុន្តែតើហេតុអ្វីបានជាគេត្រូវផ្សឹកបដិជគុណហោសុគុណហើយមុននឹងទៅតាអ្នកណាមុននឹងចាប់ទៅតាមសាសនាពុទ្ធសាសនានិតិវិធីមុននឹងគឺមានអភិបាលក្រុងជារដ្ឋអំណាចជាស្ថាប័ននិតិប្រតិបត្តិជារដ្ឋអំណាចទៅហើយមានបលិសទៅវត្តច្បាស់អំពើរដ្ឋអំណាចគឺអភិបាលរាជធានីភ្នំពេញមុនដំបូងគម្រាមមកជីកនិយាយពាក្យថាពិភាក្សាគ្នារហូតទៅដល់ត្រូវចុះមេប្រឹកមេដៃឈប់អមត្តកអមកុំឲ្យមានការសន្តិការនៅលើរឿងអ្វីដែលពាក់ព័ន្ធនឹងនយោបាយចំពោះយើងវិញរឿងនយោបាយជាស្អីទោះបីជាប្រជាជនជាប្រជាអធិការជាប្រជាពលរដ្ឋធម្មតាជាកសិករជាមន្ត្រីរាជការជាប៉ូលីសជាទាហានជាមនុស្សតែត្រូវមានសំឡេងត្រូវមានគំនិតត្រូវហ៊ានពិចារណាហ៊ានបញ្ចេញមតិនៅក្នុងទោះបីក្នុងវិស័យដែលហៅថានយោបាយក៏ដោយពីព្រោះនយោបាយនេះជារឿងរបស់ជាតិយើងជារឿងយើងទាំងអស់គ្នាមិនមែនសុខថាតែអ្នកនយោបាយបាទអាចបញ្ចេញមតិនៅក្នុងរួមនយោបាយទេហើយឯលើបទៅយើងខ្ញុំតែជាអ្នកនយោបាយក៏គេបិទមិនអោយសំឡេងហើយតែនិយាយគេចាំចាប់លៀបពួរយើងជាឧទ្ទាមយើងជាជនក្បត់ជាតិយើងអ្នករត់ចោលស្រុកយើងបរិវត្តពួរអពួកអ្នកនយោបាយគេទុករបៀបហ្នឹងហើយឲ្យមានចាប់ក្មួយក្មួយដែលលេងតាម Facebook អីក៏ចាប់ចូលពន្ធចូលគុកដែរគប់មិនឲ្យមានសម្លេងតើតែសោះឥឡូវថ្មីថ្មីនេះចូលទៅដល់វិស័យសាសនាហើយហើយព្រះចៅអធិការហោសុគុណលោកមានសន្តិសង្ឃការសន្តិការរបស់លោកជាការកំណត់ជាកំណត់របស់លោកតែយើងយកទទួលយកយកទៅមិនយកឲ្យទៅឲ្យលោកមានសន្តិការទៅពេលលោកបច្ច័យប្រតិយរបស់លោកគឺគ្រប់ត្រួតលក្ខណៈសម្បត្តិជាង10របស់សម្ដេចកលាហោមគុកអបអសាទរទៅពួកខ្ញុំមិនមែនទៅក៏ទទួលស្គាល់ទាំងអស់ហ្នឹងទេដោយដែលថាសម្ដេចកលាហោមគុកអត់មានតកតអត់មានពាក់ព័ន្ធអ្វីសោះនឹងអំពើពុករលួយខ្ញុំមិនឯកភាពនឹងរឿងហ្នឹងទេចាទេអាចជជែកគ្នាបានប៉ុន្តែលក្ខណៈសម្បត្តិរបស់សម្ដេចកលាហោមគុំមានប្រមាណទៀតខ្ញុំឯកភាពខ្លះដែរចា
តែរឿងធំរឿងធំគឺព្រះតេជគុណចៅអធិការហោសគុណប្រៀបធៀបមានការប្រៀបធៀបរវាងអ្នកដឹកនាំនៃគណៈបកប្រជាជនកម្ពុជាអញ្ចឹងអ្នកអញ្ចឹងបើអត់មានលឺគុណសម្បត្តិនៃសម្ដេចតេជោគេហើយគុណសម្បត្តិទាំងឡាយនោះតែអាចថាជាអ្នកដឹកនាំកាន់ប្រទេសជាតិបាននាំសុខសន្តិភាពបានមានតែសម្ដេចកលាហមគុលអានឹងដែលជាបញ្ហាមែនទេមែនទេបងប្អូនអានឹងជាបញ្ហាចំពោះយើងខ្ញុំវិញពួកយើងទាំងអស់គ្នាទោះអត់មានបញ្ហាអីតតែសោះអត់តតែសោះហេតុអីបានជាពមៀនលោកតពាត់វត្តលោកឲ្យលោកផ្ដិតមេដៃឲ្យដល់ចុងក្រោយត្រូវតែផ្សឹកឲ្យចប់ឥឡូវមិនត្រឹមតែឥឡូវយើងសួរថាបដិជ្ជគុណហោសគុណលោកនៅតែជាបដិជ្ជគុណចំពោះយើងវិញតើលោកគង់នៅឯណាមានសវត្ថិភាពទេគេគ្រាកយកទៅដាក់ឡានហ្នឹងលោកគង់នៅឯណាមិនមែនបាត់តែសំឡេងលោកទេបាត់ប្រកាយលោកហើយសវត្ថិភាពលោកនៅឯណាបារម្ភទេបងយើងត្រូវតែមានការបារម្ភដូច្នេះការបំបត្តិសម្លេងការបំបត្តិសិទ្ធនៅក្នុងការបញ្ចេញមតិរហូតដល់ចាប់រាងកាយយើងនេះមិនមែនជារឿងធម្មតាទេមិនមែនជារឿងធម្មតាទាល់តែសោះខ្ញុំចង់ជម្រាបបងប្អូនថាខ្ញុំនឹងសរសេរលិខិតបន្តិចទៀតចាប់ពីនឹងទៅខ្ញុំនឹងសរសេរលិខិតរាយការណ៍រឿងនឹងជូនទៅដល់អង្គការសហប្រជាជាតិវាពាក់ព័ន្ធជាមួយសិទ្ធិមនុស្សចា៎ចាអូបាទសុននីឈុំនិយាយថាសាររបស់ប្រតិជនហោសគុណគឺសម្រាប់ឲ្យខ្មែរទាំងអស់គ្នាឲ្យមានការផ្លាស់ប្ដូរនឹងហើយជាបញ្ហានឹងហើយជាបញ្ហាមិនមែនត្រូវតែត្រឹមតែប្រតិជនលោកមានសន្តិការអំពីរឿងនយោបាយទេពីព្រោះក្នុងរឿងនឹងប្រតិជនបានណែនាំឲ្យយើងថាត្រូវជ្រើសរើសមេដឹកនាំរបៀបណាហើយមេដឹកនាំដែលប្រតិជនលោកមានសន្តិការថាលោកជ្រើសរើសដែលមានលក្ខណៈសម្បត្តិទាំងអស់នោះគឺសម្ដេចកលាហោមសខេងបើសិនជាជ្រើសរើសសម្ដេចតេជោប្រហែលជាលោកបានមេដៃរដ្ឋច្រើនទៀតដែរបានឡើងឋានៈធំទៀតដែរឃើញទេបើបទពធរបៀបហ្នឹងជាវប្បធម៌សម្រាប់ហៃអាជាវប្បធម៌សម្រាប់លើកស្ទួយតែអ្នកដែលម្នាក់ហ្នឹងនៅក្នុងប្រទេសជាតិយើងមានឲ្យតែម្នាក់ហ្នឹងគត់តែមិនយល់សុខចិត្តគេក៏អត់សុខចិត្តដែរពីព្រោះអត់បានលើកសម្ដេចដេកចូលគេប៉ុន្តែរឿងនេះគឺជារឿងសំខាន់រឿងដ៏សំខាន់ពាក់ព័ន្ធជាមួយការបញ្ចេញមតិហើយវាជាគ្រោះថ្នាក់ដ៏ធំណាស់ដល់សម្ដេចប្រទេសជាតិយើងចា៎អញ្ចឹងចា៎នៅប្រទេសថៃគ្រប់គ្រងថាខ្ញុំនិយាយល្អចា៎សុគន្ធទេពលើកដៃត្រូវខ្ញុំមិនមែននិយាយដើម្បីឲ្យបងប្អូនមកលើកដៃឲ្យបងប្អូនឯកភាពជាមួយខ្ញុំហើយខ្ញុំមិននិយាយដើម្បីយើងទាំងអស់គ្នាការពារសិទ្ធិបញ្ចេញមតិមែនទេបងប្អូនចា៎ខ្ញុំកំពុងតែមើលខមមិនខ្ញុំក៏មើលចាទាំងអស់គ្នាទោះបីមកគាំទ្រខ្ញុំវាមិត្តរបស់ខ្ញុំមិនមិត្តរបស់ខ្ញុំទាំងអស់ទៅតែយកទៅសួរថាឥឡូវប្រជាជនលោកគង់នៅឯណា
ចាមកមកវាយប្រហាខ្ញុំហ្នឹងខ្ញុំអត់ចង់ខ្ញុំអត់មានបារម្ភរឿងហ្នឹងទេតែយើងទៅអត់គ្នាគួរបារម្ភប្រតិជនលោកគង់ឯណាលោកគង់នៅឯណាអ្វីដែលខ្ញុំត្រូវតែរាយការជូនទៅដល់អង្គការសហប្រជាជាតិទៅដល់សហគមន៍អន្តរជាតិគឺនិយាយអំពីការបាត់បង់សិទ្ធិក្នុងការបញ្ចេញមតិហើយនឹងតើសួរមើលតែប្រតិជនលោកគង់នៅឯណាលោកមានសវត្ថភាពឬទេយើងទាំងអស់គ្នាយើងនឹងបញ្ចេញមតិបន្តទៅទៀតគួយៗបញ្ចេញបងប្អូនបញ្ចេញមតិបន្តទៅទៀតទោះបីនៅក្នុងវិស័យណាក៏ដោយហេតុអីបែរគេមិនចង់ឲ្យបញ្ចេញមតិនៅពេលនេះពីព្រោះគេខ្លាចយើងបញ្ចេញមតិនៅរឿងទៅធំទៀតហើយតែខ្ញុំមកលើកយកមកនៅថ្ងៃស្អែកគឺរឿង EBA គឺរឿង EBA ត្រូវហើយរស់ហួយព្រះច័ន្ទយើងត្រូវតែធ្វើពតិកម្មច្រើនណាត្រូវហើយលទ្ធិប្រជាធិបតេយ្យមិនអាចបានមកដោយងាយដោយអត់មានធ្វើពតិកម្មទេហើយបើសិនជាយើងគិតថាអូទៅមិនរួចទេអស់សង្ឃឹមហើយគេចាប់អ្នកនោះហើយគេស្អែកគេចាប់អ្នកនេះទៀតហើយហើយ danger ថាប្រទេសយើងចាប់ហើយអត់ចាប់ជាដាច់ខាតនៅពេលណាដែលយើងថាប្រទេសជាតិយើងចាប់គឺយើងយកប្រទេសនឹងទុកឲ្យមនុស្សតែម្នាក់នឹងកាន់កាប់យើងកុំប្រើនិយាយថាប្រទេសយើងចាប់យើងត្រូវនិយាយថាជនផ្ដាច់ការចាប់ហើយចាខ្ញុំសូមមើលទៀតហ្នឹងហើយចំពោះយើងវិញយើងអត់មកជជែកគ្នារឿងអ្នកណាក្បត់ជាតិដល់មិនក្បត់ជាតិទេបើសិនជាយើងចង់និយាយអំពីការក្បត់ជាតិរោគតលាស់ការឯករាជ្យមកអត់មានខ្វល់នឹងរឿងជជែកគ្នាទៅពេលនេះអ្នកណាក្បត់ជាតិមិនក្បត់ជាតិទេយើងអ្វីដែលយើងជជែកគ្នាច្បាស់នឹងដឹងច្បាស់ណាស់ថាយើងជាអ្នកប្រជាធិបតេយ្យយើងជាអ្នកប្រជាធិបតេយ្យតស៊ូមតិទៀតតែគេហៅថាយើងក្បត់ជាតិពីព្រោះយើងហ៊ាននិយាយការពិតហើយចុងក្រោយបំផុតនេះចំណុចចុងក្រោយពីព្រោះបងប្អូនត្រូវទៅមើលស្ដាប់អាស៊ីសេរីចំណុចចុងក្រោយដែលយើងត្រូវដឹងណាបងប្អូនអស់រយៈពេលជាមួយឆ្នាំចាជាមួយឆ្នាំនេះគឺបាត់បង់នៅលទ្ធិប្រជាធិបតេយ្យជាពិសេសបាត់បង់វត្តមានអ្នកតហ៊ានតស៊ូមតិជាងគេដោយនៅក្នុងលក្ខក្របខណ្ឌនៃរដ្ឋសភាគឺតំណាងរាស្ត្រដែលធ្លាប់តែមាននៅក្នុងសភាគឺគណៈបកសង្គ្រោះជាតិឥឡូវអត់មានទេនៅក្នុងរដ្ឋសភាជាតិយើងមិនមែនជារដ្ឋសភាជាតិដែលតំណាងដែលមានតំណាងរាស្ត្រអង្គុយការពារសិទ្ធិសេរីភាពផលប្រយោជន៍ជាតិទេអ្នកដែលអង្គុយនៅរដ្ឋសភាជាតិសប្តាហ៍ថ្ងៃនេះគឺជាអ្នកតំណាងឲ្យតើមានឃើញមានឮអ្នកតំណាងអង្គការ125រូបនៃគណៈបកប្រជាជនកម្ពុជាដែលអង្គុយនៅរដ្ឋសភាជាតិស្ថាប័នកម្ពុជាជាតិយើងបាននិយាយស្អីមួយម៉ាត់ទេគេបាញ់បោះនៅក្រុងព្រះសីហនុក៏អត់និយាយមួយម៉ាត់ប្រៃឈើគេចាប់ស្ទើកាត់ស្ទើតែអស់ក៏អត់និយាយមួយម៉ាត់ឥឡូវចូលទៅដល់វិស័យសាសនាគេចាប់សឹកប្រសងក៏អត់និយាយមួយម៉ាត់អំពើពុករលួយនៅក្នុងរឿងលោក
កំរស្មី APM នៅរតនគិរីក៏អត់និយាយមួយម៉ាត់ពីព្រោះអ្នក125រូបនេះមិនមែនជាសម្លេងប្រជាពលរដ្ឋទេមិនហ៊ានបញ្ចេញទេពីព្រោះអ្នកទាំងនោះគឺជាតំណាងបកនៃគណៈបកប្រជាជនកម្ពុជាដូច្នេះស្អីក៏គេមិននិយាយដែរបងប្អូនចាហើយដល់ចង់ឲ្យគេយកឲ្យអ្នកតិចទៀតទៅរៀបចំឯណាឧត្តមក្រុមប្រឹក្សាឯណាឯណាយកគណៈបកទាំង18 19រូបគណៈបកដែលហៅថាគណៈបកប្រឆាំងដែរគណៈបកប្រឆាំងคล้ายๆដែរនោះឲ្យមកបង្កើតជាក្រុមប្រឹក្សាអស់លុយជាតិហ៊ានប្រឆាំងទេហ៊ានទេឥឡូវសួរអ្នកតាអូននោះហ៊ានសួរទេឲ្យសួរទេថាបដិជគុណហោសគុណគង់ណែណាស្អែកចាប់អ្នកណាទៀតសួរបើហ៊ានទេអត់ហ៊ាននេះអត់ហ៊ាននេះចាដូច្នេះខ្ញុំសូមបញ្ជាក់ឲ្យបញ្ជាក់ទៀតថានឹងគេនឹងចាប់បន្តទៅទៀតពីព្រោះអ្វីដែលគេខ្លាចពេលនេះបំផុតគឺប្រជាពលរដ្ឋបញ្ចេញមតិពីរឿងបន្តិចទៀតចូលដល់រឿង EBA លោកហ៊ុនម៉ាណីគាត់ខំទៅផ្សព្វផ្សាយឲ្យយុវជនកុំភ័យអី EBA អត់ໄថទេអូចាំបើសិនជាលោកហ៊ុនម៉ាណីអាចនិយាយរឿង EBA បានតើយើងទាំងអស់គ្នានៅប្រជាពលរដ្ឋទាំងអស់ហ្នឹងនៅប្រទេសកម្ពុជាក្តីនៅក្រៅប្រទេសក្តីនិយាយរឿង EBA បើលោកហ៊ុនម៉ាណីកូនលោកហ៊ុនសែននិយាយបរិយាយវិភាគអំពីរឿង EBA យើងនៅក្នុងប្រទេសយើងបរិយាយយើងវិភាគអំពីរឿង EBA មើលតែគេឲ្យសិតយើងនិយាយទេតែការពីសិតមនុស្សនោះការពីដោយភាពមានភាពស្មើភាពទេអត់ទេអត់ទេដូច្នេះយើងបន្តបញ្ចេញមតិទៀតដូច្នេះអរគុណណាមុខនិមអរគុណបន្តបញ្ចេញមតិទៀតបន្តបញ្ចេញមតិដើម្បីឲ្យខ្ចិលដែលយើងបញ្ចេញនេះជាខ្ចិលសម្រាប់បកទៅឲ្យរហើយចិត្តឲ្យបោះចោលនៅអ្វីដែលជាការខ្មៅនោះពពកខ្មៅនៅលើព្រះរាជាណាចក្រកម្ពុជាចាហើយយើងឃើញទេគេបិទគេមិនអោយយើងនៅក្នុងរដ្ឋសភាជាតិទេអស់មានគណៈបកសង្គ្រោះជាតិគេរំលាយគណៈបកសង្គ្រោះជាតិគេរំលាយគណៈបកសង្គ្រោះជាតិនៅឯមូលដ្ឋាន5007រូបទៀតតើមេឃុំចៅសង្កាត់ទាំងអស់នេះក្រុមប្រឹក្សាទាំងអស់នោះហ៊ាននិយាយមិនមានមតិស្អីនឹងនិយាយទេយើងបារម្ភបំផុតយើងបារម្ភបំផុតពីព្រោះអស់សំឡេងអ្នកគាំអ្នកប្រឆាំងពិតប្រាកដអត់មានអ្នកណាហ៊ានតិចទៀតបានដោយក្នុងក្របខ័ណ្ឌរដ្ឋបានទេពីមុនមានគណៈបក្សសង្គ្រោះជាតិនិងគណៈជាតិនៅតាមមូលដ្ឋានឯលើអស់គេបំបត្តិចោលក៏ប៉ុន្តែបើសិនជាយើងបិទមាត់យើងខ្លាចគេគម្រាមបន្តដូច្នេះអត់បិទមាត់អត់ខ្លាចនិយាយបន្តទៅទៀតអរគុណខ្ញុំដល់ម៉ោងបងប្អូនជើញទៅមើលអាស៊ីសេរីស្ដាប់អាស៊ីសេរីហើយខ្ញុំសូមជម្រាបលាត្រឹមនឹងទៅចុះចាអរគុណដែលចូលរួមក្នុងពេលខ្លីប៉ុន្តែយកជាគំនិតដើម្បីបញ្ចេញមតិទៀតកុំខ្លាចទេបងប្អូនណាតែម្នាក់គ
គេចាប់ទៅម្នាក់ទៀតទៅខ្លាចឈប់ហ៊ាននិយាយអត់ទេមកចាប់ម្នាក់ឡើង10នាក់ទៅបងប្អូនចាអរគុណអរគុណសមេតចារឿងការវិលត្រឡប់លោកប្រធានសភាសំរងស៊ីលោកប្រធាននឹងវិលត្រឡប់វិញកុំបារម្ភថ្ងៃនេះមានសារពីបែកធ្លាយពីលោកហ៊ុនសែនថានឹងចាប់លោកប្រធានអីចេតថាអីថាទៅតែយើងត្រូវតែបន្តអ្វីដែលយើងដឹងថាគឺសម្រាប់ប្រទេសជាតិយើងត្រូវតែមានអ្នកប្រជាធិបតេយ្យត្រូវតែមានការផ្លាស់ប្ដូរចាអរគុណណាហ៊ុយនៀតនឹងរៀបចំចាំលោកប្រធានចាទាំងអស់គ្នារៀបចំខ្លួនរៀបចំដើម្បីការវិលត្រឡប់វិទ្យភូមិនិវត្តនៃលោកប្រធានសំរងស៊ីយើងទាំងអស់គ្នាត្រឡប់ទៅប្រទេសជាតិយើងវិញហើយពេលនេះអត់មានខ្លាចទេរឹតតែបញ្ចេញមតិបន្តទៅទៀតខ្ញុំមិនទាន់បញ្ជាក់ថាថ្ងៃណាបានទេក្មួយស្រីនៅថ្ងៃតែនៅបរិបពេលនេះគឺរៀបចំខ្លួនដូចជាខ្ញុំទៅតែមកពីប្រទេសកូរ៉េខ្ញុំបានទៅរៀបរូបជាមួយនឹងក្មួយៗនៅប្រទេសកូរ៉េដើម្បីទៅរៀបចំខ្លួនជាមួយចូលទៅប្រទេសជាតិវិញជាមួយលោកប្រធានសំរងស៊ីនៅថ្ងៃ24នៅឯប្រទេសជប៉ុនក៏គេកំពុងតែរៀបចំគេជួបជុំគ្នាដើម្បីជជែកគ្នាហើយនៅឯប្រទេសថៃយើងដឹងហើយរៀបចំរាល់ថ្ងៃចុះទៅជួបខ្មួយខ្មួយទាំងអស់រាល់ថ្ងៃនៅប្រទេសកម្ពុជាយើងក៏ដឹងថាមានការរៀបចំដែរសូមអរគុណសូមជម្រាបលានៅពេលនេះចា៎ចាំទទួលជានិច្ចអរគុណរុយនៀតសួស្តីលេខ7ចាប្រជាធិបតេយ្យអរគុណ